បាទបងតាក់ទងជាមួយប្រព័ន្ធ sleeve ខ្ញុំមាន experience យ៉ាងយូរដែរតាក់ទងជាមួយខាងផ្ទះវិឡាខាងបុរីរយៈពេល4ឆ្នាំដែរបងហើយសម្រាប់ប្លង់ដូចគ្នាហើយការងារដែលខ្ញុំធ្វើជាទូទៅតាក់ទងជាមួយការងារ sleeve យើងចែកចេញជាពីរបងប្អូនអ្នកគ្នាដែលអ្នកធ្វើប្លង់គួរតែដឹង sleeve សម្រាប់ project renovate តើយើងចាប់ຂະຫນាត់ dimension ពីណាតាក់ទងជាមួយប្រព័ន្ធទីតាំងស៊ីហ្វុងទីតាំងឡាបូគឺយើងចាប់ຂະຫນាត់ dimension ពីជញ្ជាំងនេះសម្រាប់ sleeve project កែកុនមានផ្ទះ renovate ផ្ទះជួសជុលផ្ទះកែកុនអញ្ចឹងណាសម្រាប់ប្រព័ន្ធទឹកហើយសម្រាប់ project ជាប្រភេទ construction ថ្មីគឺ sleeve យើងចាក់ពីអាក់ធ្នឹមអញ្ចឹងធ្នឹមយើង4ទឹកអញ្ចឹងទៅឬក៏ធ្នឹមយើង3ទឹកយើងចាក់ចោលវាមែនចោលវាមួយទឹកកន្លះមួយទឹកកន្លះអញ្ចឹងយើងទាញຂະຫນាត់ dimension ទៅគឺយើងគិតដកមួយទឹកកន្លះចេញអញ្ចឹងនឹងត្រូវហើយសម្រាប់ការងារខ្ញុំហ្មងគឺមានប្លង់អញ្ចឹងបើធៀបមិនងាយខុសទេខ្ញុំមាននិយាយអញ្ចឹងសម្រាប់ sleeve ហើយខ្ញុំមាន experience ច្រើនតាក់ទងជាមួយការងារប្រព័ន្ធ sleeve មិនថាការងារជា project កែឬក៏ជា project construction ថ្មី។